អ្វីដែលពិបាកបំផុតគឺភូមិឃុំភូមិចុះបើ25ខេត្តក្រុងភូមិឃុំខ្លះខុសគ្នាបន្តិចតួចយើងពិបាករកណាអញ្ចឹងមានក្បួនមួយដើម្បីបានអក្សរឡាតាំងភូមិឃុំនេះឃើញទេមាននេះមាន district មាន province នេះណាពេញទៅហ្នឹងនេះឃើញទេអញ្ចឹងនៅក្នុងចំណុចមួយដែលយើងអាចអឺរកភូមិឃុំនឹងបានចុចកន្លែងនេះមក Google Translate ដាក់អក្សរខ្មែរមក Google Translate ហ្នឹងហើយដាក់អក្សរខ្មែរឧទាហរណ៍ថាឥឡូវខ្ញុំនៅខេត្តនៅភូមិមកដាក់អស់មកហើយនៅភូមិអីគេឥឡូវដាក់ភូមិខ្ញុំឥឡូវខ្ញុំនៅភូមិត្រយង អាហ្នឹងក៏លោកនេះទេក៏ចេញមកលោក ភូមិត្រយងឃុំត្រយងចាំមើលមើលស្រុកឧលែនខេត្តព្រះវិហារចេញហើយនេះឃើញទេត្រយងឃើញទេភូមិឃុំចេញទាំងអស់ឃើញអត់នេះ copy អាហ្នឹងអា copy អា ក៏ដាក់មក copy មកផេះមកឯណានេះនេះភូមិចាប់ពីត្រឹមនេះមក Robin នេះ Trovi បបមកទាំងអស់ឃើញទេមកទាំងអស់ហើយ enter តម្លាក់មកអូខេរៀបចំស្អាតមកហើយឥឡូវ